បាទសួស្តីជំរាបសួរបងប្អូនសិស្សានុសិស្សអ្នករៀនខាងផ្នែកបច្ចេកទេសមន្ទីរពិសោធន៍អ្នកនរគ្នាខ្ញុំបាទសូមណែនាំកម្មវិធីមួយដែលល្អសម្រាប់បងប្អូនសិស្សានុសិស្សរៀនគឺកម្មវិធីបងប្អូនចូល Play Store មក download កម្មវិធី Cell Atlas បាទបងប្អូន download មកតែខ្ញុំ download ហើយហើយកម្មវិធីហ្នឹងកម្មវិធីហ្នឹងណែនាំពន្យល់ឲ្យបងប្អូនសិក្សាស្វែងយល់បន្ថែមពីកោសិកាឈាមនិងដំណើរការវិវត្តនៃកោសិកាឈាមមានកោសិកាឈាមក្រហមកោសិកាឈាមសជាដើមនេះវាមានពន្យល់ណែនាំបងប្អូនក្នុងកោសិកាឈាមសវាពន្យល់ពីមាន neutrophil មាន basophil EO mono អញ្ចឹងណាបងប្អូនបងប្អូនអាចចូល download នៅកម្មវិធីហ្នឹងបានកម្មវិធីហ្នឹងល្អសម្រាប់បងប្អូនទាំងអស់គ្នាបាទអរគុណច្រើន។